សួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំបានមកដល់អានឹងគេហៅទំនប់1មេហ្គារ៉ាគឺទឹកធ្លាក់ពីក្រោយស្ពានមកស្អាតខ្លាំងមែនទែនហើយខ្ញុំមកថ្ងៃនេះគឺមកដល់ចុងថ្ងៃអង្គារមិនមែនជាចុងសប្តាហ៍ប៉ុន្តែអ្នកលក់ថាបើសិនជាថ្ងៃសៅរ៍អាទិត្យឬក៏ថ្ងៃបុណ្យទានវិញគឺតាមនឹងគឺច្រើនមនុស្សច្រើនខ្លាំងមែនទែនហើយនៅនេះគឺគាត់ធ្វើបែបម្ហូបមានក្តាមមានខ្យងក្តាមស្ងោរខ្យងស្ងោរបុកល្ហុងមានប្រហិតមានយំមានមកបែកអញ្ចឹងគឺយើងមកអង្គុយមើលទឹកធ្លាក់មើលទេសភាពពេលល្ងាចបានឆ្ងាញ់ហ្មងបងប្អូនគ្នាខ្ញុំមកគឺឃើញឆ្ងាញ់ហ្មងឃើញជាក់ស្ដែងគឺបើគាត់និយាយថាក្តាមស្រែមើលតាគៀបដឹងណាបុកល្ហុងគាត់តំណងនេះហើយបើសិនបងប្អូនអរគ្នាចង់មកលេងឬក៏ចង់មកទស្សនាជាមកថ្ងៃសៅរ៍អាទិត្យខ្ញុំrecommend ថាឲ្យមកថ្ងៃសៅរ៍អាទិត្យឬក៏មកថ្ងៃបុណ្យគឺមានមនុស្សច្រើនខ្លាំងមែនតើបងប្អូនគ្នាសេកមើលទៅទំនប់1មេហ្គារ៉ាខេត្តកំពង់ធំគឺឃើញហើយគឺស្អាតខ្លាំងមែនតើគឺមានគ្នាយើងមានបងប្អូនយើងគាត់ធ្លាប់អីទៅវាលោតមកគឺស្អាតគឺទឹកហូរក្រោមស្ពានមកស្អាតអាចជិះពីក្រោមស្ពានលើទឹកក៏បានជិះលើស្ពានក៏បានហើយយើងអាចមកអង្គុយឈានៅមាត់ស្ទឹងមាត់ព្រែកដែលគេធ្វើទឹកហូរពីលើស្ពានមកអញ្ចឹងហើយវីដេអូមានប៉ុណ្ណឹងបងប្អូនគ្នាអរគុណច្រើន